Nghiệp xưa nè, tầng óc ni sâu bài. Ok, cho chúng mình nếu nhầm tiếp thái Sophia đã đơn nạp tê bà ràng. Ok, ngày ní nhầm bỏ prai bỏ prai atomi chỉ bisa bà ràng. Nó không atomi bisa bà ràng mình tập bay video ấy. Xua lên. Ở mình chào này xua mình tên. Hai bà sân chia video bỏភាសាផ្សេងហ្នឹងណាមានគ្រប់មានរាប់លានវីដេអូរាប់ម៉ឺនរាប់លានវីដេអូព្រោះមានគ្រប់ភាសាហ្មងតែបើភាសាបារាំងមានតែ3ភាសាហ្នឹងហើយមានតែ3វីដេអូឯងស្រួលទេហើយដល់មុននឹងធ្វើវីដេអូមួយគឺតាក់ទងទៅនឹងattitude pour le succès មានថាគឺជាអាកប្បកិរិយាដើម្បីទៅគឺកាន់ភាពជោគជ័យប៉ុន្តែខ្ញុំបកអត់បានចប់ទេដោយសារពេលវេលាខ្លីហើយលើកហ្នឹងក៏បកអត់ចប់ដែរឥឡូវនេះគឺជាការបង្ហាញពីក្រុមហ៊ុននឹងហើយគឺជាការបង្ហាញពីក្រុមហ៊ុនប៉ុន្តែខ្ញុំប្រហែលជាធ្វើតែ15នាទីឬក៏20នាទីព្រោះខ្ញុំត្រូវចេញទៅក្រៅណាអូខេឥឡូវយើងមើលទាំងអស់គ្នាអូខេចាំផ្លេតណាខ្ញុំ share ចូលក្នុងក្រុមមួយសិនហើយសុំតបផងព្រោះខ្ញុំ live នៅម្ដងដូចជាអត់សូវបានប្រាប់មុននេះត្រូវ live ដាក់ live យកតែម្ដងយ៉ាប់ហ្មងហ្នឹងហើយព្រោះពេលខ្លះខ្ញុំអត់បានព្រៀងតុកទេហើយច្រើនតែម្ដងអត់បានព្រៀងតុកហ្នឹងតែពេលហ្នឹងទៅគឺ live ភ្លាមប្រាប់ភ្លាមទៅហ្មងទៅអូខេសួស្ដីសុខសប្បាយអ្នកណាគេអ្នកមើលខ្ញុំតបាន share ទៅក្នុងក្រុមវិញខ្ញុំ share ក្នុងក្រុមសិនហើយខ្ញុំធ្វើអត់យូរទេធ្វើតែ15នាទីទេខ្ញុំត្រូវចេញទៅក្រៅចេះឆ្លៀតទៅណាហ្នឹងហើយខ្ញុំគិតថាអ្នកនៅស្រុកប្រាំងគឺអត់មានអ្នកណាធ្វើអាទូមីពេញម៉ោងទេអញ្ចឹងមិនបាច់ភ័យទេដែលថាយើងអត់មានពេលអ្នកគាត់ថាខ្ញុំអត់មានពេលធ្វើហ្នឹងហើយបាច់ភ័យទេព្រោះនៅប្រាំងមានអ្នកណាធ្វើអាទូមីពេញម៉ោងទេបើអាទូមីអត់បើនៅប្រាំងហ្នឹងចាំបាច់ភ័យទេបើអ្នកនៅខ្មែរមានគេធ្វើពេញម៉ោងគ្រប់គ្នាហ្នឹងហើយបើអ្នកនៅគេយើងធម្មតាតែបើយើងអត់បានធ្វើពេញម៉ោងបាច់ភ័យព្រោះអាទូមីអត់បើនៅប្រាំងយើងធ្វើសឹមទៅហ្នឹងហើយខ្ញុំក៏ធ្វើសឹមដែរយល់ទេហ្នឹងហើយធ្វើសំទាំងអស់គ្នាហើយយើងកុំមួយគឺកុំចាំដល់បារាំងបើនាំនេះធ្វើពួកអីវាយឺតណាស់ពេលដែលយើងធ្វើក្រោយគេវាយឺតដែរយើងជោគជ័យក្រោយគេដែរណាហ្នឹងហើយគឺជាចំណែកមួយនៃការជោគជ័យគឺថាយើងបើយើងចាប់ដើមលឿនវាជោគជ័យលឿនដែរហ្នឹងវាជាចំណែកមួយវាមិនថាជាទាំងស្រុងទេប៉ុន្តែវាជាចំណែកមួយអូខេសួស្ដីអ្នកណាគេអ្នកមើល comment មួយមើលខ្ញុំlive អត់យូរទេព្រោះថាចេញទៅក្រៅថ្ងៃនេះខ្ញុំcòn live បកភាសាបារាំងអញ្ចឹងណាហ្នឹងហើយបកជាភាសាបារាំងខ្លះហ្នឹងហើយបកជាភាសាបារាំងខ្លះអញ្ចឹងណាប៉ុន្តែអត់បកយូរទេអត់នៅយូរទេព្រោះឲ្យត្រូវចេញទៅក្រៅដែរអូខេ share ប៉ុណ្ណឹងបានហើយពេលវេលាយើងខ្លីហ្នឹងហើយអ្នកណាគេអ្នកមើលជួយ comment មួយមើលកំពុងធ្វើអីដែរហ្នឹងអ្នកទាំងអស់គ្នាចាអញ្ចឹងយើងដឹងហើយគ្រប់ភាសាគឺមានច្រើនភាសាតែម្ដងមានទាំងអស់មានប៉ុន្មានភាសា15ភាសាហើយម្សិលមួយថ្ងៃគឺបើកនៅកូឡុំប៊ីណាចាតិចទៀតគឺភាសាមកបារាំងអ៊ីតាលីអេស្ប៉ាញដាណឺម៉ាប៊ែលហ្ស៊ិកប៉ៃអឺរ៉ុបយើងណាអញ្ចឹងយើងនាំគ្នារកសមាជិកឲ្យបានច្រើនបើអីបារាំងវាឆាប់បើកអីយើងបើសិនជាយើងអង្គុយសួរថាអង្ការបានបារាំងបើកហើយអត់ជួយរកគ្នាអត់ដឹងការបានបារាំងបើកទេចាមែនអត់តែកូឡុំប៊ីគេបើកហើយបើនៅអង់គ្លេសគឺ2021ខែ4គេច្បាស់របស់គេណាគេមានថ្ងៃខែត្រឹមត្រូវរបស់គេណា
ហ្នឹងហើយអញ្ចឹងដោយសារចំនួនសមាជិកហ្នឹងអ្នកប្រើប្រាស់ហ្នឹងអ្នកដែលចុះឈ្មោះហ្នឹងគឺច្រើនដែរយល់ទេចាអញ្ចឹងយើងគេមើលដែរចាបើសិនជាចំនួនអ្នកចុះឈ្មោះច្រើនអ្នកប្រើប្រាស់ច្រើនអ្នកសកម្មភាពច្រើនជាងទៅគេបើកលឿនហើយយល់ទេហើយបើសិនជាយើងអត់ជួយរកសមាជិកគ្នាមិនថាក្នុងប្រទេសបារាំងផ្ទាល់ឬក៏តាមបណ្ដាប្រទេសផ្សេងគឺបារាំងក៏បើកហើយកុំសួរខ្ញុំថាបង្ការបារាំងបើកសួស្ដីបងសុខសប្បាយអូខេទីទៀតខ្ញុំបកជាភាសាបារាំងហើយតាមពិតខ្ញុំចង់ធ្វើវីដេអូផ្សេងប៉ុន្តែដោយសារខ្ញុំពេលវេលាខ្ញុំខ្លីខ្ញុំធ្វើតែមួយផ្លែទេព្រោះខ្ញុំធ្វើតែ15នាទីខ្ញុំចេញទៅវិញចេញទៅក្រៅហើយសប្បាយបងសុខសប្បាយអូខេនៅក្នុងខ្ញុំចង់និយាយថានៅក្នុងវីដេអូផ្សេងទៀតមានច្រើនភាសាណាព្រោះវាមាន15ភាសាហើយម្សិលមួយថ្ងៃបើកនៅកូឡុំប៊ីអញ្ចឹងវាមាន16ភាសាឥឡូវបើសិនយើងចូលក្នុង website Atomy មិនថាភាសាខ្មែរអង់គ្លេសសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីជប៉ុនតៃវ៉ាន់មេស៊ីកូរុស្ស៊ីសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនចាយើងចូលគ្រប់website ទាំងអស់ហើយយើងចុចខាងកន្លែងភាសាយើងចុចខាងក្រោមគេយើងឃើញកូឡុំប៊ីមួយទៀតចាអញ្ចឹងគេបញ្ចូលកូឡុំប៊ីបញ្ចូលមុនការសម្ពោធហ្នឹងប្រហែលជាបើតាខ្ញុំមើលប្រហែលជា3-4ថ្ងៃ4-5ថ្ងៃដែរណាចា3-4ថ្ងៃ4-5ថ្ងៃដែរហើយឥឡូវចឹងមិនថាឥឡូវវាចុះកូឡុំប៊ីម្សិលមួយថ្ងៃអញ្ចឹងដល់ពេលអញ្ចឹងទៅវាមាន16ភាសាខាងក្រោមគេអស់គឺភាសាកូឡុំប៊ីសួស្ដីអូនសុខសប្បាយចាអញ្ចឹងខ្ញុំចង់និយាយថាគ្រប់ភាសាទាំងអស់ដែលមាននៅក្នុង YouTube ហ្នឹងនៅក្នុង YouTube ហ្នឹងវាមានគ្រប់ភាសាទាំងអស់វាមានច្រើនហើយវាមានច្រើនវីដេអូតែម្ដងពិសេសតែម្ដងគឺភាសាអង់គ្លេសតែបើភាសាបារាំងមានតែ3ទេភាសាបារាំងក្រណាស់មានតែ3ទេហើយខ្ញុំក៏បកអានេះលើកមុនខ្ញុំបកវីដេអូមួយមានចំណងជើងថា attitude pour le succès មានថាគឺជាអាកប្បកិរិយាដើម្បីទៅកាន់ភាពជោគជ័យថ្ងៃនេះខ្ញុំតកតងទៅនឹង la présentation de la compagnie តកតងទៅនឹងបទបង្ហាញពីក្រុមហ៊ុនណាប៉ុន្តែខ្ញុំធ្វើក៏បកលើកនេះក៏បកចោលដែរព្រោះខ្ញុំត្រូវចេញទៅក្រៅ15នាទីទៀតអូខេតោះយើងបកប្រើ Bonjour à tous. Aujourd'hui, les conférenciers vont vous présenter de nombreux produits avec leur prix. Après avoir écouté les présentations, si vous pensez que vous ne serez pas en mesure Ça fait plaisir de vous revoir. de faire des affaires avec ces produits, alors vous n'êtes pas obligé de rejoindre cette entreprise. Les gens qui vont se lancer dans ce business ក៏និយាយថាមុននឹងបរិស័ទចំពោះដែលការមិនចូលរួមនៅក្នុងក្រុមហ៊ុន Atomy ស្ដាប់គាត់សិនហ្នឹងហើយបើសិនជាមិនពេញចិត្តបន្ទាប់ពីស្ដាប់វីដេអូហ្នឹងហើយអត់ពេញចិត្តមិនបាច់ចូលរួមក៏អត់គាត់ថាអីដែរហ្នឹងហើយ sont ceux qui pensent de cette manière. Quel que soit le marché, ce produit est si incroyable que je vais en tirer des bénéfices. Rien qu'en utilisant les produits Atomy. Si vous pensez ainsi, alors vous devriez débuter ce commerce. Si cela vient de vous, alors vous ne... Ok, បើសិនជាអ្នកទាំងអស់គ្នាអត់បានប្រើប្រាស់ផលិតផល Atomy ទេកុំតន់វាតម្លៃចាបើសិនជាយើងប្រើប្រាស់ផលិតផល Atomy ហើយចាយើងវាតម្លៃចុះតែបើសិនជាយើងអត់តន់ប្រើប្រាស់ផលិតផល Atomy ទេយើងកុំតន់វាតម្លៃព្រោះថាផលិតផល Atomy គឺគុណភាពល្អផ្ដាច់តម្លៃល្អផ្ដាច់មែនអត់អ្នកដែលធ្លាប់ប្រើចាខ្ញុំពេញចិត្តផលិតផលដែលខ្ញុំប្រើមុនដំបូងគឺបងអស់គឺថ្នាំដុសធ្មេញហ្នឹងហើយព្រោះអីខ្ញុំអាសាអត់ទៅជិលតិចអញ្ចឹងរៀងក្អួតអញ្ចឹងខ្ញុំប្រើមុនដំបូងមកអស់ផលិតផលក្នុងចំណោម Atomy ហ្នឹងគឺថ្នាំដុសធ្មេញអត់លត់ទេណានិយាយអត់បានទេ Ne jamais aux autres. Vous devrez toujours vous en tenir à cela, quel que soit le marché. En utilisant simplement les produits Atomy,
devez véritablement en tirer profit. Si le commerce vous fait penser ainsi, alors c'est une grande société. C'est une société qui possède un avenir prometteur. Par exemple, Antomy vend des brosses à dents comme celle-ci. Cette brosse à dents est vendue brosse à dents មានថាច្រាស់ដុសថ្មីឆ្នាំដុសថ្មីច្រាស់ដុសថ្មីក៏មានសិក្ខាសាលាដែរណា46ប្រទេសគិតមើលចាអញ្ចឹងខ្ញុំនិយាយពីwebsite ទាំងអស់ website ទាំងអស់ដែលបងប្អូនចូលទិញតំណែងទៅតាម website គឺចូលទិញបានដូចគ្នាព្រោះអី Atomy គឺជា website ដែរគ្រាន់តែថា Atomy ពេលដែលបងប្អូនទិញគឺមានបន្ទុកមកវិញហើយគុណភាពគឺច្បាស់លាស់ចាពេលដែលគុណភាពគឺនិយាយរួចគឺ Atomy brand មាន Atomy Store តែម្ដងហើយមានគ្រប់ភាសាហើយមានបញ្ជាក់ពីតម្លៃពីតម្លៃពីគ្រឿងផ្សំពីរបៀបប្រើប្រាស់ចាអញ្ចឹងគឺច្បាស់លាស់របស់គេតែម្ដងហើយមានបន្ទុកមកវិញណាហ្នឹងហើយអូខេតែប៉ុណ្្នេះខ្ញុំមើលហើយខ្ញុំអាចសង្ខេបបានប៉ុន្តែខ្ញុំបកម្ដងមួយ vendus à un prix réduit chez les grossistes pour 2,20 $. Quand ils ont fait une promotion 2 plus 1 gratuite, on aurait pu les vendre à 1,60 $ chacune. À votre avis, à combien Antomy la vend maintenant? Elle vaut 99 centimes ici. Est-ce que c'est cher au bon marché? Aussi, s'il s'agit d'une brosse à dents qui fonctionne, avec des ions en or qui combattent les bactéries, alors elle coûte habituellement. អញ្ចឹងbrosse à dents ថាច្រាស់ដុសថ្មីហ្នឹងគឺមានសរសៃវាតូចមែនតើហ្នឹងហើយតូចស្ដើងទន់ហើយយើងដុសទៅអត់ឈឺថ្មីទេណាខ្ញុំនៅក្នុងបន្ទប់ទឹកឲ្យបានយកមកសួស្ដីសុខសប្បាយអូនហ្នឹងហើយច្រាស់ដុសថ្មីហ្នឹងវាទន់ស្ដើងហើយដុសទៅគឺថាពេញចិត្តហ្មងហ្នឹងហើយខ្ញុំនៅក្នុងបន្ទប់ទឹកយកមើលបន្តិចអ៊ុយបាច់យកហើយតែយកទៅយកមកអស់មកព្រោះខ្ញុំទៅចេញទៅក្រៅហ្នឹងហើយអញ្ចឹងវាយើងខ្ញុំបើប្រើថ្នាំដុសថ្មី Atomy ហើយបើសិនជាអត់ប្រើច្រាស់ថ្នាំច្រាស់ដុសថ្មី Atomy គឺដូចមិនទេដូចវាអត់ស៊ីមេត្រីមួយគ្នាហ្នឹងហើយដល់ពេលបានប្រើថ្នាំដុសថ្មី Atomy ហើយប្រើច្រាស់ដុសថ្មី Atomy ទៀតពេញចិត្តស្ដោកមកហ្នឹងហើយអត់ដែរដូរគាត់ពីប្រើថ្នាំដុសថ្មី Atomy មកក៏មកឡើងមករហូតអញ្ចឹងនិយាយថាផលិតផលដែលល្អហើយអស់ទិញចាអញ្ចឹងបើសិនជាយើងទៅណែនាំគេក៏ចង់តែគេប្រើត្រូវគឺអស់ទិញហើយហ្នឹងហើយយើងមិនបាច់ធ្វើអីទេហ្នឹងហើយយើងណែនាំចុះឈ្មោះអញ្ចឹងទៅបន្ទុកយើងវាកើនអូតូហើយនៅពេលដែលគេទិញផលិតផលអីក៏ដោយតែគេពេញចិត្តហើយគេទិញតទៀតហើយវាគឺជាផលិតផលដែលយើងប្រើប្រាស់ប្រចាំថ្ងៃមែនអត់ Tellement 3 $ pièce dans les pharmacies. Mais chez Antomy, nous la vendons 99 centimes. C'est une offre attractive. គុណភាពវាគឺដូចជាផលិតផលដែលយើងទិញនៅតាម pharmacy អញ្ចឹងបើសិនយើងទិញនៅតាម Auchan ឬ Leclerc ចាក់ដល់ថ្មីហ្នឹងហើយគុណភាពវាងុំមិនមធ្យមទេហ្នឹងហើយតែបើសិនយើងទិញនៅតាម pharmacy វាមិនល្អជាងមែនទេផលិតផលដែលយើងទិញនៅ pharmacy អញ្ចឹងគុណភាពរបស់ច្រាស់ដុសថ្មីរបស់ Atomy បើសិនជាយើងប្រៀបធៀបទៅក៏ប្រហែលទៅនឹងគុណភាពទៅនឹងច្រាស់ដុសថ្មីនៅតាម pharmacy ដែរ pharmacy សុខស្ថានណាមិនមែននៅតាមផ្សារណាហ្នឹងហើយសុខស្ថានអញ្ចឹងបើសិនយើងទិញនៅក្នុង pharmacy គឺដឹងតែថ្លៃជាง 100% ហើយចាបើទិញ Atomy ថោកជាងតម្លៃល្អហើយយើងអាចរកលុយបានទៅវិញទៀត N'est-ce pas? Chez Antomy, nous vendons aussi des produits cosmétiques que vous voyez ici. ចាអញ្ចឹងគឺប្រាប់ពីរបស់ប្រើប្រាស់ប្រចាំថ្ងៃមានទៀតចាមាន cosmetic មានថាគ្រឿងក្អូបគ្រឿងសម្អាងគ្រឿងថែរក្សាសម្រស់ស្រីៗធ្វើប្រុសក៏ប្រើបានដែរដូចជាឈុត4ប្រព័ន្ធខ្ញុំប្រើប្រាស់សប្តាហ៍ថ្ងៃមានថាប្រើមិនថាស្រីគឺចាយប្រើបានមែនទេចាបងប្អូនប្រើប្រុសចង់បានស្បែកមុខស្អាតនឹងហើយសឡងអីដូចស្រីៗចាក៏បានដែរចាជួនកាលមិនប្រើ4ប្រព័ន្ធហ្នឹងមិនបាច់ប្រើដល់តែ4យ៉ាងក៏បានទេប្រើតែលាវសម្អាតមុខបាក់តេរីអីចឹងហ្នឹងក៏បានដែរមិនបាច់ប្រើជាម៉ាស់ជាអីក៏បានដែរហ្នឹងហើយយើងអាចប្រើបានទាំងប្រុសទាំងស្រីមានប្រកាន់ភេទអីទេមានប្រកាន់វ័យអីទេអត់មានប្រកាន់ឋានៈអីទេចា À un prix très abordable. Inclut les frais pour les publicités, les modèles et d'autres coûts de publication. Tout cela est inclus dans le prix de ces produits cosmétiques. Lorsque les compagnies vous offrent des échantillons gratuits, ils ne sont pas vraiment gratuits, cela est inclus dans le produit. Saviez-vous tout seul? តែបល័យនេះខ្ញុំធ្លាប់និយាយហើយម្ដងនិយាយក្នុងអីផ្សេងហ្នឹងទៅណាតែក្នុងវីដេអូនេះចង់និយាយថាចេះបើសិនជាយើងគេចែកអេឆង់ទីយ៉ុងហ្នឹងហើយអេឆង់ទីយ៉ុងដូចម៉ាកយក Chanel អញ្ចឹងណាហ្នឹងហើយ
ក្រុមហ៊ុន Chanel អីឬក៏ស្អីៗយ៉ាងរបស់ប្រាំងហ្នឹងគឺគេពេលគេចែកអេឆង់ទីយ៉ងខាវីដោយអត់គិតលុយហ្នឹងមានថាគេគិតហើយនៅក្នុងផលិតផលហ្នឹងហើយឯងចាគេគិតនៅក្នុងផលិតផលហ្នឹងហើយអញ្ចឹងអាទូមីគឺអត់មានផលិតផលសាកទេគឺបងប្អូនត្រូវតែទិញប៉ុន្តែបើសិនជាទិញហើយមិនពេញចិត្តប្រើប្រាស់តែមិនពេញចិត្តគឺសង 100% សងលុយទាំងដុលទៅវិញចាអត់មានយកមករៀបពីបងប្អូនទេយល់ទេអញ្ចឹងប៉ុន្តែបើសិនជាឥឡូវអត់បាននៅបារាំងទេប៉ុន្តែបើសិនជាស្រុកខ្មែរឬក៏តាមបណ្ដាប្រទេសផ្សេងដែលមានអាតូមីបងប្អូននឹងស្រាប់ហើយប្រើទិញហើយប្រើប្រាស់មិនពេញចិត្តគឺដូរវិញ 100% គ្រប់ប្រទេសទាំងអស់ចាគ្រប់16ប្រទេសដែលបង្កើតមាន website ហើយមានក្រុមហ៊ុនអគារសាងសង់ផ្ទាល់ហើយហ្នឹងបងប្អូនទិញទៅហើយប្រើមិនត្រូវក្រុមហ៊ុនដូរឲ្យវិញ 100% យល់ទេចាអញ្ចឹងនៅបារាំងទៀតបើកនៅបារាំងអ៊ីតាលីអេស្ប៉ាញនៅម្ដុំអឺរ៉ុបហ្នឹងពេញគោលការណ៍វាដូចគ្នាប្រើមិនត្រូវសងវិញ 100% បាច់ភ័យថាប្រើមិនត្រូវហើយគេអត់សងទេចាយល់ទេប្រើមិនត្រូវគឺសងវិញ 100% បងប្អូនទិញរបស់មួយចំនួននៅខាងក្រៅមិនប្រកាសថា 100% សងទេតែក្នុងទិញក្នុងអាតូមីបងប្អូនទិញមិនត្រូវសងវិញ 100% យល់ទេ Là, les personnes qui achètent ces produits payent en réalité pour les échantillons. C'est pourquoi chez Anthony, nous ne fabriquons pas les échantillons car nous ne voulons pas que ce soit injuste pour les consommateurs. Par contre, chez Atomy, vous pouvez acheter le produit à l'essai. Si le produit ne vous convient pas, vous recevez un remboursement complet. La plupart des marques de cosmétiques obtiennent un taux de retour de 2 à 3%. អញ្ចឹងបើសិនជា marché cosmétique របៀបទីផ្សារគ្រឿងសម្អាងអីហ្នឹងមានគេដូរដែរមានថាអត់មានគេដូរក្រុមហ៊ុនខ្លះគឺអត់ដូរទេចាអ្នកលក់ខ្លះគឺអត់ដូរទេតែក្រុមហ៊ុនអាតូមីគឺដូរណាអ្នកលក់អាតូមីគឺដូរណាដូរផលិតផលឲ្យបងប្អូនបើសិនជាទិញទៅមិនត្រូវក្រុមហ៊ុនផ្សេងទៀតដូរប្រហែលជាអត្រានៃការដូរផលិតផលមកវិញទៅពេលដែលយើងទិញមិនត្រូវមានរហូតដល់2ឬក៏3%ប៉ុន្តែក្រុមហ៊ុនអាតូមីមានអត់ដល់1%ហងណា Car la peau des personnes réagit différemment face aux différents produits, même avec des produits naturels. Les consommateurs risquent d'avoir une réaction d'allergie à cause d'eux. platform ធម្មជាតិយើងអាចមានប្រតិកម្មយើងអាចមានប្រតិកម្មបានចាអញ្ចឹងបានជាគាត់ពួកគាត់ហ៊ានដូរទៅវិញបើសិនជាបងប្អូនមិនពេញចិត្តគឺដូរឲ្យ 100% ទៅវិញយល់ទេចាអញ្ចឹងមានថាផលិតផលធម្មជាតិយើងមិនអាចមានប្រតិកម្មទេទោះជាផលិតផលធម្មជាតិក៏ដោយក៏យើងអាចមានប្រតិកម្មដែរចាដោយសារស្បែកយើងពីមុនអាចប្រើផលិតផលដែលលាយអីមានគ្រឿងអីកាត់ច្រើនអញ្ចឹងណាដល់ប្រើមកប្រើរបស់ធម្មជាតិទទួលអត់បានធ្លាប់តែប្រើរបស់កាត់អញ្ចឹងណាឧទាហរណ៍ទៅដល់ណាហ្នឹងហើយអញ្ចឹងមិនគាត់ហ៊ានដូរឲ្យបើសិនជាបងប្អូនប្រើមិនត្រូវគាត់ដូរឲ្យក្រុមហ៊ុនដូរឲ្យណាហ្នឹងហើយ Par exemple, certaines personnes sont allergiques aux pêches, n'est-ce pas? Ce sont des scénarios possibles avec les produits cosmétiques, ce qui explique les 2 ou 3% de retour des produits. Alors qu'avec les produits Atomy, nous observons un taux de retour qui atteint 1/20 des autres marques, soit entre 0,1 et 0,2%. Ceci est un véritable... 0,1 ou 0,2% ha. តិចមែនតើ 0.1 ឬក៏ 0.2% ដែលត្រឡប់មកវិញបើតែអត្រាហ្នឹងហើយអត្រានៃការដូរផលិតផលមកវិញតែបើសិនជាក្រុមហ៊ុនផ្សេងទៀតគឺអត្រាដូរផលិតផលមកវិញមានរហូតដល់ 2 ឬក៏ 3% miracle. Atomy rembourse également ses consommateurs même après avoir utilisé les produits. Mais bien souvent, les consommateurs sont entièrement satisfaits. Ce que je veux démontrer, c'est que nous vendons de très bons produits à des prix très compétitifs. Lors du développement de ces produits, Atomy fait particulièrement attention à toutes les substances qui sont incluses dans leurs produits. Désormais, nous sommes experts en la matière. Voilà pourquoi nous pouvons dire en toute confiance que les produits cosmétiques Atomy sont de même qualité que les autres marques de cosmétiques qui coûtent entre 300 et 400 $. Ceci vient d'une perspective de qualité. ច
ចាក្រុមហ៊ុនជាក់នៅអាមេរិកហ្នឹងគឺមានអាយុកាល100ឆ្នាំហើយហ្នឹងហើយគាត់សហការជាមួយនឹងក្រុមហ៊ុនអាមេរិកហ្នឹងគឺរយៈពេល100ឆ្នាំហើយហើយអាតូមីបើកនៅអាមេរិកគឺរយៈពេល10ឆ្នាំហើយបើកនៅកូរ៉េនៅ2009គឺ11ឆ្នាំបន្ទាប់ពីបើកនៅកូរ៉េបាន1ឆ្នាំក៏បង្កើតនៅនៅសហរដ្ឋអាមេរិកបានរហូតមកដល់បច្ចុប្បន្នគឺ10ឆ្នាំហើយព្រោះបង្កើតនៅអាមេរិកគឺ2010ដល់យើង2020ចាចូលបានជិតបាន11ឆ្នាំជិត10ឆ្នាំទៀតហើយអូខេអញ្ចឹងគាត់សហការជាមួយនឹងក្រុមហ៊ុនជាក់របស់កូរ៉េហ្នឹងរបស់សហរដ្ឋអាមេរិកហ្នឹងដែលមានអាយុកាល100ឆ្នាំហើយហ្នឹងហើយគាត់សហការជាមួយហ្នឹងហើយចឹងជាមួយនឹងក្រុមហ៊ុនកូរ៉េយើងមួយទៀតក្រុមហ៊ុនកូរ៉េនៅក្រុមហ៊ុនកូរ៉េហ្នឹងក្រុមហ៊ុនកូរ៉េអីទៀតក្រុមហ៊ុនកូរ៉េហ្នឹងក្រុមហ៊ុនកូរ៉េរបស់រដ្ឋទៀតហ្នឹងហើយព្រោះឲ្យមានការគ្រប់គ្រងពីរដ្ឋាភិបាលកូរ៉េទៀតហ្នឹងហើយ Et de recherche de développement. Nous ne négligeons pas non plus le rapport entre les ingrédients actifs. Cependant, le prix chez Atomy montre une grande différence. Pour un produit de gamme absolue, cela ne coûte pas plus de 20 $. En effet, chez Atomy, nous vendons des produits cosmétiques de haute qualité à des prix très abordables. Vous pouvez tester leur qualité par vous-même en les essayant. Et vous savez tous que le prix est abordable, puisque vous avez fait le chemin pour arriver jusqu'ici. Vous devez d'abord décider. គុណភាពវាល្អខ្ញុំសាកហើយខ្ញុំសាកបានច្រើនផលិតផលមែនទែនតែថ្ងៃនេះខ្ញុំអត់បានយកមកបង្ហាញទាំងអស់ទេដូចជាសាប៊ូកក់សក់ថ្នាំដុសធ្មេញច្រាដុសធ្មេញតាមពីលេការពារកម្ដៅថ្ងៃអីណាលាបទៅលាបចូលលាបម៉ត់ហ្មងខ្ញុំបានដាក់ក្នុងនោះអត់ទេលាបចូលម៉ត់ខ្ញុំផាញ់ដកចេញមើលទៅលាបចូលលាបម៉ត់ហ្មងណាហ្នឹងហើយតែថ្ងៃនេះអត់បានមកសាកអីចឹងណាពួកខ្ញុំពេលវេលាខ្ញុំខ្លីបើខ្ញុំដាក់នេះមកអត់ខ្ញុំដាក់នៅខាងក្រៅហ្នឹងហើយពេលវេលាខ្ញុំខ្លីចឹងណាចង់និយាយថាហ្នឹងហើយក៏ផលិតផលវាល្អហើយកង់ទីទេហ្នឹងហើយបរិមាណវាគឺច្រើនមែនតើបរិមាណវាគឺច្រើនមែនតើបរិមាណនេះយើងប្រើ 4-5 ខែកន្លះឆ្នាំអីចឹងហើយអញ្ចឹងបើសិនជាយើងប្រៀបធៀបទៅនឹងមកលត់ឆងបើប្រៀបធៀបទៅនឹងផលិតផល brand របស់គេដែរហើយយើងមើលបរិមាណមានកប៉ិហើយទូមីប្រើឡើងរាប់ខែតែបើសិនអ្នកដែលអាសាអស់ហ្នឹងដោយសារគាត់មុជគាត់មិនលាបទេគាត់មុជហ្មងគាត់សម្បូរពេកតែបើថាយើងប្រើធម្មតាគឺ5ខែ6ខែកន្លះឆ្នាំផលិតផលវាតែអន់បំផុតក៏3ខែដែរគាត់ផលិតផលវាគឺបរិមាណនេះច្រើន Décidez si vous allez acheter des produits Atomy ou pas. Si les produits Atomy sont attractifs, alors devenez simplement des consommateurs. Et après un moment, si vous sentez que vous devez partager ce produit avec d'autres personnes, alors il vous suffira de présenter ces produits à vos amis. Le niveau d'intérêt des gens dans les affaires peut être très différent. Certains... យើងគួរតែសាកផលិតផលអាតូមីសិនមុននិយាយថាបដិសេធថាវាមិនដូចតែគ្នាទេមកតប4អញ្ចឹងណានឹងយើងគួរតែសាកសិនហើយនៅពេលដែលយើងប្រើប្រាស់ផលិតផលអាតូមីហើយយើងឃើញថាល្អហើយបើយើងមកចង់ចាយទេដូចខ្ញុំនិយាយម្ដងអញ្ចឹងយើងគ្រាន់តែធ្វើជាអ្នកប្រើប្រាស់ធម្មតាមិនថាយើងប្រើហើយយើងបាច់ចាយមិនបាច់ផ្សព្វផ្សាយឲ្យដឹងតែឯងបានឲ្យຕົកព័ត៌មានហ្នឹងលាក់ຕົកតែឯងទៅបានហើយបាច់ផ្សព្វផ្សាយប្រាប់គេប្រាប់បងប្រាប់អូនប្រាប់ពូប្រាប់មីងប្រាប់និយាយប្រាប់តាជ្រុលមួយទទួលមួយសាច់ថ្លៃទេមិនបាច់ទេប្រើប្រាស់ល្អខ្លួនឯងហើយលាក់ຕົកទាំងទៅមិនបាច់ប្រាប់ទេតែបើសិនជាថ្ងៃណាមួយយើងផ្លាស់ប្ដូរកំណត់យើងចង់រៀនរមកម្រិតជើងសារយើងចែកចេះយើងប្រើអ្វីដែលយើងល្អហើយយើងចែកបទពិសោធន៍នឹងទៅគាត់ទៅហ្នឹងហើយឲ្យពួកគាត់ចុះឈ្មោះចឹងហើយឲ្យពួកគាត់ប្រើផលិតផលដែលទទួលស្គាល់46ប្រទេសចាតែប៉ុណ្្នឹងទេហើយយើងអាចរៀនចេះរៀនរកកម្រិតជើងសារមកវិញហើយចាអញ្ចឹងមុនដំបូងបើសិនជាយើងមិនទាន់ចេះផ្សព្វផ្សាយអីទេយើងប្រើខ្លួនឯងហើយយើងຕົកទៅមិនចែកចាយអ្នកណាដឹងទេយល់ទេចា peuvent s'investir dans ce business à plein temps. Si vous n'avez pas d'autre travail, alors cela peut être votre travail à plein temps. Par contre, imaginons... គាត់ចង់និយាយថាបើសិនជាយើងដូចសម័យ COVID ចឹងបងប្អូនច្រើនតែអត់មានការងារធ្វើភាគច្រើនណាហ្នឹងហើយអ្នកដែលបាត់បង់ការងារក្នុងសម័យ COVID គឺមានច្រើនមែនតើហ្នឹងហើយអញ្ចឹងគឺជាឱកាសមួយនៅពេលដែលយើងឃើញមើលមកចិត្តដល់ជិះមកគេទៅក្រៅហើយអូខេគឺជាឱកាសមួយមានថាពេលដែលយើងឃើញឧបសគ្គ
สมัยโควิดก็ជាឧបសគ្គមានថាយើងបាត់បង់ភ្ញៀវយើងរកអត់បានយើងបាត់បង់ការងារចាអញ្ចឹងគឺអ្នកដែលជោគជ័យគាត់មើលឃើញឱកាសនៅក្នុងពេលមានពេលឧបសគ្គតែអ្នកដែលបរាជ័យគាត់គិតថាកម្រិតអវិជ្ជមានរហូតមែនទេអញ្ចឹងនៅពេលដែលសម័យ Covid ចឹងឧទាហរណ៍គាត់និយាយថាបើសិនយើងអត់ទាន់មានការងារអីទេយើងអាចធ្វើការពេញម៉ោងចាបើសិនជាយើងមានការងារក៏យើងធ្វើការពាក់កណ្ដាលម៉ោងឬក៏តិចបន្តិចម្ដងអញ្ចឹងណាអញ្ចឹងបើសិនជាយើងស្គាល់ Atomy ចាប់ផ្ដើម Atomy លេងបាត់បង់ការងារចំពេលដែលយើងបាត់បង់ការងារចំពេលដែល Covid យើងអត់មានការងារចាសម្រុកធ្វើវាទៅគឺជាឱកាសរបស់យើងហើយ Vous avez déjà un autre travail, mais que vous ne voyez pas d'avenir dans ce travail. Peut-être que vous déciderez de changer pour faire du commerce avec Atomy. Si c'est le cas, vous pouvez commencer ce travail à mi-temps. Vous pouvez rejoindre ce business en fonction des besoins liés à votre situation. Atomy. Ok, chắc nhóm sẵn khai đi. Của nhóm thời tranh nó khéo. Nhưng sẵn khai tí bởi nhóm mới chọc thường đó, tay mới đọc play dù bị. Ok, nhóm sẵn khai tiền chắc mấy đây tham. Nên ai con cho nhị tha bà sân chị Dương trong thua ca nghe chị pênh mau của bán mình pênh mau của bán cứ aside từ lơ chậm nói cho bà Dương aside từ lơ ca tăng cho bà Dương bà sân chị Dương miền P chả nhưng thua chả tới bà sân Dương miền P tách có thua tách tử selon votre situation មានថាតកតងទៅនឹងស្ថានភាពផ្ទាល់តែយើងធ្វើការមានការងារហើយឬក៏យើងអត់មានការងារឬក៏យើងធ្វើការពាក់កណ្ដាលម៉ោងអញ្ចឹងយើងសល់ពាក់កណ្ដាលម៉ោងទៀតយើងអាចធ្វើ Atomy ក៏បានឬក៏អ្នកដែលមានគ្រួសារក៏អាចធ្វើ Atomy បានដែរបើសិនជាយើងកូនធំហើយយើងស្រួលយើងមានពេលវេលាច្រើនសម្រាប់ធ្វើពេញម៉ោងឬក៏ច្រើនម៉ោងចាតែបើសិនជាកូនតូចដូចខ្ញុំអញ្ចឹងយើងធ្វើតាមលទ្ធភាពតាមស្ថានភាពផ្ទាល់របស់ក្រុមហ៊ុនរបស់គ្រួសារនីមួយមែនទេចាអញ្ចឹងបងប្អូនខ្លះក៏អត់មានគូមានកូនគូសកលមានកូនចៅអញ្ចឹងទៅគាត់ជោគជ័យលឿនដោយសារគាត់អត់មានអីស្មុគស្មាញអត់មានចំណាយពេលអីច្រើនទេមកវិញទៅដាំបាយក៏ម៉ាក់ប៉ាដាំបាយឲ្យញ៉ាំដែរដូចខ្ញុំកាលនៅរៀនចឹងក៏ម៉ាក់ប៉ាមកវិញគឺដឹងឲ្យបាយឆ្អិនហើយមែនទេចាអញ្ចឹងគឺការជោគជ័យគឺអាស្រ័យទៅនឹងស្ថានភាពផ្ទាល់របស់គ្រួសារនីមួយចាយើងតែយើងជោគជ័យដូចគ្នាយល់ទេយើងជោគជ័យដូចគ្នាចឹងមិនថាអូគេតនេច្រើនគេជោគជ័យខ្ញុំអត់តនេទេអញ្ចឹងខ្ញុំអត់ជោគជ័យអត់ទេជោគជ័យដូចគ្នាប៉ុន្តែការលបឿននៃការជោគជ័យរបស់យើងហ្នឹងគឺយឺតជាងគេបន្តិចប៉ុន្តែនៅតែជោគជ័យដូចគ្នាចាក្រុមហ៊ុន Atomy ឲ្យតែបងប្អូនធ្វើគឺជោគជ័យហ្នឹងហើយយល់ទេចាឃើញអញ្ចឹងខ្ញុំត្រូវចេញទៅក្រៅអូខេតែប៉ុណ្្នឹងសិនមកហើយអរគុណចាដែលបានចូលរួមមើលទាំងអស់គ្នាចាចាំមានពេលច្រើនខ្ញុំធ្វើឲ្យយូរតិចអូខេអរគុណច្រើនជម្រាបលាសួស្តីជួបគ្នាឆាប់